ចា៎នាងខ្ញុំក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាសង្ស័យដើរលើផ្លូវខ្ចីមិនសងភរិយាមង្គលទីណាទំលាយរឿងសុធិរាថាចា៎នរណាមិនផ្អើលបើតារាស្រីខ្មែរទៅមានរឿងបញ្ចាបញ្ហាជំរងចម្រាស់ប្រទេសរឿងលុយខ្ចីមិនព្រមសងហើយឈានដល់ថ្នាក់ រកប្តឹងផ្ដាល់តែស្ងាត់ទៅវិញមិនទាន់បានប៉ុន្មានផងចាស្រាប់តែលេចរឿងថ្មីវិញទៀតចាធ្វើមហាជនលន់មាត់តែម្ដងចាញឹមញាមមិញក្រោយពេលតារាសម្ដែងសដានីតាចាទំលាយរឿងប្រកាសរកចាប្រកាសរកតារាសម្ដែងសឿងសុធិរាមកចាដោះស្រាយរឿងលុយខ្ចីចាមិនព្រមសងមិនតែប៉ុណ្ណោះចាយកលេសថា រូបនាងការរកចិត្តស្ទើរតែសម្លាប់ខ្លួនចាសុំឲ្យតារាស្រីសូដានីតាចាបំភ្លេចបំណុលនាងជំពាក់ចិត្តបួនម៉ឺនដុល្លារចាដោយសារតែរឿងនេះហើយទើបធ្វើឲ្យអ្នកនាងសូដានីតាហួសចិត្តចារហូតដល់ថ្នាក់បង្ហោះសារលើបណ្ដាញសង្គម Facebook ហែករបស់តារាសម្ដែងសុធិរាចាផ្ទុយទៅវិញចាក្រោយឃើញតារាសម្ដែងរូបនេះ ចាកំពុងតែដើរលើផ្លូវខ្ចីលុយគេមិនសងហើយនោះចាស្រាប់តែភរិយាតារាប្រុសមង្គលទីណាបង្ហោះសារជន់ថែមពីលើចាសុំតែលុយដើមបានហើយចាគួរបញ្ជាក់ថាភរិយាលោកមង្គលទីណាបានប្រាប់ឲ្យដឹងយ៉ាងច្បាស់ថាចាដល់ម្លឹងផងសង្ឃឹមថាអ្នកដែលខ្ញុំជួយទាំងប៉ុន្មានអ្នកមិនបំភ្លេចខ្ញុំចោលណាចាមិនចាំបាច់ការប្រាក់ អីទេតែដើមចាតែដើមមកក៏បានចាក៏បានចារំលោះម្ដងបន្តិចក៏បានប្រុសឥឡូវសិល្បៈគេបើកដំណើរការវិញហើយចាពេលថតពេលច្រៀងបានកំភ្លេចណាចាចាលុយខ្ចីទៅនឹងមិនមែនលុយប្តីខ្ញុំទេចាគឺលុយខ្ញុំណាប្រុសលុយប្តីខ្ញុំចាគឺសម្រាប់បងធនាគារចានឹងខែកូនរៀនតាមអនឡាញចាអស់ហើយ ចាត់បតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនចចាសូមអរគុណពុកម៉ែបងប្អូនចាតតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំ Complete ជួយ Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា